はい、皆さん、こんにちは。マクラと申します。はい。今日は言葉を勉強しましょうね。第一課。私、ខ្ញុំあなた、អ្នក先生、លោកគ្រូអ្នកគ្រូ sensei ね sensei 次会社員បុគ្គលិកក្រុមហ៊ុន会社員បុគ្គលិកក្រុមហ៊ុន 社員បុគ្គលិកក្រុមហ៊ុនភ្ជាប់ក្រុមហ៊ុនណាមួយដោយ IMC ជាដើមកេងខ្ជូសាកេងខ្ជូសាអ្នកសិក្សាស្រាវជ្រាវកេងខ្ជូសានិហុងប្រទេសជប៉ុននិហុងប្រទេសជប៉ុនកម្ពុជាប្រទេសកម្ពុជាねタイប្រទេសタイជាដើមはい皆さんもう一度一緒にね読みましょう一緒に日本語を話しましょうねまあもう一度私ខ្ញុំあなたអ្នក先生លោកគ្រូអ្នកគ្រូ学生សិស្ស会社員បុគ្គលិកក្រុមហ៊ុន社員បុគ្គលិកក្រុមហ៊ុនភ្ជាប់ជាមួយក្រុមហ៊ុនណាមួយឧទាហរណ៍ IMC កេងខ្ជូសាអ្នកសិក្សាស្រាវជ្រាវ大学សាកលវិទ្យាល័យយោអ៊ីនមន្ទីរពេទ្យដារ៉េអ្នកណាឬក៏នរណាណាន់សាយអាយុប៉ុន្មានការៈគីម៉ាស្តាខ្ញុំមកពីនិហុងប្រទេសជប៉ុនកម្ពុជាប្រទេសកម្ពុជាវៀតណាមប្រទេសវៀតណាមじゃあ、これで終わりましょうね。じゃあ、バイバイ。